ឥណ្ឌូនេស៊ីបើកដំណើរការផ្លូវអឺរ៉ុបភ្លើងល្បឿនលឿនបំផុតនៅអាស៊ីអាគ្នេយ៍ស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃនាថ្ងៃទី2ខែតុលានេះប្រទេសឥណ្ឌូនេស៊ីបានដាក់សម្ពាធឲ្យប្រើប្រាស់ជាផ្លូវការនៅខ្សែអឺរ៉ុបភ្លើងល្បឿនលឿនគណៈប្រធានាធិបតីលោកជូកូវីដូដូហៅវាថាជាមធ្យោបាយធ្វើដំណើរទំនើបបំផុតនិងដំបូងគេប្រចាំតំបន់អាស៊ីអាគ្នេយ៍យោងតាមការចុះផ្សាយពីសារព័ត៌មាន CNN បានបង្ហាញថារថភ្លើងល្បឿនលឿននេះបានបញ្ចប់ការសាងសង់ក្រោយមានការជំរុញពីប្រតិជនរាប់ពាន់លានដុល្លារហើយវាត្រូវបានគេដាក់ឈ្មោះឲ្យថា Woos រថភ្លើងល្បឿនលឿន Woos អាចធ្វើដំណើរបានរហូតដល់350គីឡូម៉ែត្រក្នុង1ម៉ោងហើយចំណាយពេលត្រឹមតែ45នាទីប៉ុណ្ណោះពីទីក្រុងហ្សាកាតាទៅកាន់ទីក្រុងម៉ាដឹងដែលក៏លំមកត្រូវការពេលរហូតដល់3ម៉ោងសម្រាប់ការធ្វើដំណើរប្រហែល140គីឡូម៉ែត្រសូមជម្រាបដែរថាគម្រោងផ្លូវអឺរ៉ុបភ្លើងមួយខ្សែនេះត្រូវបានគេសន្និដ្ឋានថាមានតម្លៃប្រហែល 5,000 លានដុល្លារដែលគ្រោងមិនចប់ការសាងសង់តាំងពីឆ្នាំ2019ប៉ុន្តែត្រូវបានពន្យារពេលដោយសារជំងឺរាតត្បាត COVID-19 ស្រទន់ស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃ